ស្រាយម្ហូបប្រចាំខែប្រចាំថ្ងៃប្រចាំឆ្នាំលក់តែដំណាំផ្ទះនិយាយទៅបងអូនឥឡូវគ្មានដំណាំអីផ្ទះដែលត្រូវលក់បានប្រចាំថ្ងៃទៀតទេបងអូនពួកវាងឹបដើមអស់ហើយនោះមានអីលក់ប្រចាំថ្ងៃប្រចាំឆ្នាំទៀតយើងបានដាំសាថ្មីឥឡូវខ្ញុំខ្នើយខ្ញុំឈប់លេងសាសម្បត្តិដាំហើយបងអូននេះសម្បត្តិដូចក្រូចអីវិញអាក្រូចពោធិ៍សាត់អីហ៎ក្រូចពោធិ៍សាត់ក្រូចឆ្មាក្រូចថ្លុងអានោះវាស្រួលបងអូនចង់និយាយថាយើងអត់ពិបាកព្រលឹមឡើងយើងបេះពេលល្ងាចហើយស្រេចព្រឹកឡើងសំចាញ់ទៅទីផ្សារអានេះអត់ទេបងអូនមិនចិត្តទុកពីល្ងាចកើតណាទៅព្រលឹមឡើងយើងងើបចិត្តងើបបេះងើបចិត្តដល់ពេលអញ្ចឹងទៅវាយឺតពេលយើងទៅលក់ដូរហើយវាជឿបងអូនខ្នោខ្មែរវាជឿឡើងនឹងខ្លាក់ចាប់ហើយចាប់ដៃចាប់ជើងទើតែយើងអ្នកចិត្តនោះវាជំនាញណាស់បកែស្អាតណាស់បងអូនបានខ្នោនោះមើលទៅគេចង់ទទួលទានมันដូចបោះពូជបោះគេកាត់ទៅអត់មានជឿបងអូនឲ្យស្ងួតជ្រើងហ្មងពូជបោះខ្មែរយើងអត់ទេជឿណាបងអូនអើយកាត់ទៅជួលលេះហ្មងហើយខ្ញុំស្អាតឡើងស្អាតទៀតបងអូនអើយត្រឹមដល់ទីផ្សារខ្ញុំអត់យកទៅចិត្តផ្សារបងអូនពូវាជឿអលិអលាក់ពេកដល់គេក្រិនតែឃើញជឿអលិលាក់គេនេះស្អាតគេលេងចង់ហូបបាត់ហើយបងអូនតែពេលយើងចិត្តវិទះច្រកស្បោងហើយខ្វេះគ្រាប់វាឲ្យស្អាតហើយច្រកស្បោងហើយអាហ្នឹងគេចង់ហូបហ្មងទៅដល់ផ្សារដាច់ហ្មងប៉ះខ្នោសាច់ល្អទៀតទៅដល់មកព្រុសអស់លេងបងអូនទៅប៉ះខ្នោសាច់អត់សូវល្អអាហ្នឹងយឺតបន្តិចយើងលក់នេះតាមិនជួយសម្អាតខ្នោមកនេះតាចឹងខ្ញុំចិត្តអញ្ចឹងហើយឲ្យកូនមកជួយសម្អាតគ្រាប់វាស្អាតបងអូនសម្អាតហើយបានយើងយកចេញទៅទីផ្សារបានបងអូនច្រកស្បោងដុំមួយដុំខ្នោមួយដុំមកស្បោងខ្នោមួយដុំមកស្បោងបងអូនអើយcho mình giới tủ ខ្នោណាម័យបងអូនអើយហើយហើយខ្វេះក្របចិត្តដូលចិត្តស្នូលវា ច្រកបណ្ដើបណ្ដើអានេះច្រករួចហើយនេះច្រកអញ្ចឹងបងអូនអញ្ចឹងបានខ្ញុំអត់យកទៅចិត្តនៅផ្សារយកទៅចិត្តនៅផ្សារមិនបើយើងអញ្ចឹងអាយើងរវល់ច្រកអីអញ្ចឹងយើងយកទៅចិត្តនៅផ្សារមិនកើតយើងត្រូវការចិត្តវិទះឲ្យស្អាតណាបងអូនចិត្តវិទះស្អាតហើយបានច្រកទៅបានវាមើលទៅតំណងហ្មងទៅយើងគេបងអូនអើយច្រកអញ្ចឹងបងអូនច្រកស្អាត ណាម័យ អញ្ចឹងមកបងអូន និយាយខ្នោណាម័យទៅសារទៀតហើយបងអូនអើយ អូខ្ញុំស្អប់តាខ្ញុំពេលហាខ្ញុំយាយយាយបងអូនអើយខ្ញុំវ័យខ្ញុំត្រឹមចិត្តទៅហាខ្ញុំយាយខ្ញុំក្មេងដែរបងអូនអើយបើគិតសំខ្ញុំហា ហើយ តា តាអ្នកសារអ្នកសារគេថាយាយខ្នោណាម័យមកហើយ គិតបងខ្ញុំ20ឆ្នាំមកតាខ្ញុំមកចឹងហាខ្ញុំយាយខ្ញុំស្អប់មែនទេមិនដឹងធ្វើមិនចាំបងអូននេះមើលខ្នោចឹងណាចិត្ត វិញអ្នកសារគេថាអូយាយខ្នោណាម័យមកយាយខ្ មាន នោ ដាច់ហៅ ណាម័យ យាយទេគេហៅបងហៅចែគិតថាតែខ្លួនគិតទេបងអូនគិតប៉ិននិយាយវែងឆ្ងាយខុសពីចិត្តរបស់ថតខ្ញុំចឹងអីស្អប់មែនតាថតពីខ្នោនិយាយពីណាណីណាខ្ញុំស្អប់មកចូលចិត្តទេបងអូនអាគេហៅចែសោះតើហៅថាគេហៅខ្ញុំបងវាទៅអញ្ចឹងទៅតែគេហៅខ្ញុំយាយចឹងបងប្អូនខ្ញុំស្អប់អាគេហៅខ្ញុំចែសោះគិតថាគេហៅខ្ញុំ ហើយ យាយ នោះបង បងចែតែមួយបងប្អូនមកពីខ្ញុំខឹងតានឹងពេកទៅខ្ញុំនិយាយខុសបងចែតែមួយកាលពីគេហៅខ្ញុំតែចែហើយបងសោះហ្នឹងគិតអាណាចេញផ្សារហៅខ្ញុំយាយណាមិនដឹងគិតទៅតាមខ្ញុំពីកាលដឹងខ្ញុំឆ្ងល់ដល់ហ្នឹងចឹងបងប្អូនបើតម្លៃច្រកខ្នើយនេះវត្តកន្ទុយហ្មងពួកខ្ញុំមើលកៃឡាបដាល់តែបងអូនតែខ្ញុំនៅអាយុ30មិញខ្ញុំមើលផ្លុកបដាល់ទៅ20ជាងអី ទុយគាត់វត្តស្រួចដូចកពើអញ្ចឹងកទុយគាត់បងអូនអើយ មែនតើខ្ញុំមើលក្បាច់គុណបុរាណខ្មែរបងអូនខ្ញុំស្រាប់ឡើងបដាល់តើ គាត់ឡើងបដាលว่าអត់ចេះមើលបដាលទេ ប៉ុន្តែដោយសារខ្ញុំកំពុងច្រកខ្នោពីស្រោតដល់មកខ្ញុំត្រូវទៅអីមិនអញ្ចឹងទេនាកវត្តកន្ទុយជាមួយខ្ញុំមកជើងភូហ្មង គាត់ចេះតែវត្តកន្ទុយ ខ្ញុំវត្តកន្ទុយនៅដីស្រាប់ផ្លប់ពីម្ដងហើយតើខ្ញុំដាក់បាច់ព្រួ ដួលដៃហ្មងចឹងគាត់បានឃើញខ្ញុំច្រកខ្នុរហ្នឹងបាទចឹងជម្រាបលាបងអូននិយាយខឹងតិចហើយខុសវិធានបတ်ថតហ៎បងអូនខ្ញុំស្អប់មែនតាណា។